ទូរស័ព្ទគាត់មានអញ្ចឹងដោះស៊ីមទៅដាក់តាក់តងមួយអ្នកផ្ទះគាត់ទៅបានដឹងថាគាត់នៅណាបាទបាទបងបាទដល់តិចអស់ហ្មងណាបងធ្វើទៅដាច់នេះដាច់តិចទៀតជើងនេះដាច់ជើងមួយហៀងហ៎បាទនៅភូមិដើមរឹសឃុំដើមរឹសហ្មងឯងភូមិដើមរឹសឃុំដើមរឹសហ្មងឯងនេះនៅភូមិអីគេប៉ាអូននេះខ្ញុំផ្សាយមិញដើមរឹសគាត់ហើយឡែងគង់ហ្នឹងកើតហ្នឹងឡែងគង់អងកើតហ្នឹងឯងតិចអត់តិចអស់បាត់ហ្នឹងបាទវល់អស់ហ្មងបត់ខ្លួនជា2ជា3ហ្នឹងមានអីមកកណាត់ខ្លួនឮថាជើងដាច់ទៀតហ៎ជើងនេះមិនជើងនេះអូលើកតាំងតាំងនេះបាទអានេះជើងនេះសរសៃស្រួយដូចសរសៃគោបាទបាទដល់ឡាមើលមើលឥឡូវភូមិភូមិខាងភូមិអីច្បាស់បងមើលទៅហ្នឹងឡែងគង់ហ៎ព្រួយកើតលើទៀបភ្លើងមានឡែងគង់ស្លែងគង់ហ៎ខាងនេះបងអើឡែងគង់មែនអើបាទឡែងគង់ហើយឃុំដើមរឹសនៅឯឃុំដើមរឹសបាទភូមិស្លែងគង់បាទភូមិស្លែងគង់ចុងអាពីខាងនេះផ្លូវទៀបភ្លើងខាងនោះអានោះដើមរឹសបាទអរគុណច្រើនបងបាទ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 អរគុណច្រើនណាបងបាទសូមបញ្ជាក់ទីតាំងម្ដងទៀតណាបងប្អូនយើងបាទហើយការផ្សព្វផ្សាយមិញភូមិបាទខុសភូមិបន្តិចណាបងប្អូនយើងបាទព្រោះការផ្លូវទៀបភ្លើងធម្មតាយើងពុះជា2បាទដើម្បីបែងចែកបាទព្រំបតុលជាមួយភូមិបាទភូមិអញ្ចឹងណាបងប្អូនហើយចាំខ្ញុំបាទនឹងបញ្ជាក់បន្ថែមបាទបញ្ជាក់បន្ថែមទៀតបាទហើយនេះគេពុះចែកផ្លូវអាទិភ្លើងនេះជា2បាទផ្លូវអាទិភ្លើងនៅខាងឆ្វេងដៃខ្ញុំនេះអាហ្នឹងគឺភូមិដើមរឹសបាទឃុំដើមរឹសស្រុកកដាស្ទឹងខេត្តកដាលហើយរីឯខាងស្ដាំដៃមកខាងកើតវិញបាទខាងស្ដាំដៃខ្ញុំនេះបាទគឺភូមិស្នែងគង់បាទស្នែងគង់បាទឃុំដើមរឹសបាទស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបាទដូចគ្នាបាទទីតាំងបាទទីតាំងដើរកិនដាច់បាទជើងក៏ដាច់បាទលេងក្បាលក៏ខ្ទេចអស់បាទខ្លួនពវៀនបតាំងអីក៏ខ្ទេចអស់ហើយបាទគឺទីតាំងនៅខាងមុខនោះណាបាទដែលក្រុមការងារយើងចុះអល់ហ្នឹងបាទគឺខាងមុខហ្នឹងគឺចំតំណងណាបងប្អូនយើងបាទគឺចំតំណងបាទហើយក្រុមការងារយើងមិនអាចទៅប្រើរូបភាពឲ្យច្បាស់ទេបាទព្រោះវានៅនោះវាមានកំតិចកំទីបាទសាច់បាទរលាហើយនឹងពវៀនថ្លើមអីទៅគឺនៅនឹងទាំងអស់អញ្ចឹងហើយក្រុមការងារយើងបានប្រិតរូបភាពបានប្រប៉ុណ្្នឹងទេបាទហើយតាមព័ត៌មានបឋមជាព័ត៌មានបឋមរបស់បងប្អូនប្រជាពលរដ្ឋបាទដូចជាបងប្រុសមិញគាត់បានអះអាងហើយថាគ្រោះថ្នាក់នេះសង្ស័យតាំងពីម៉ោង 1:40 នាទីព្រោះមានរថភ្លើងមួយគ្រឿងបាទរត់ពេលយប់បាទជាលក្ខណៈរថភ្លើងដឹកអីវ៉ាន់បាទម៉ោង 1:40 នាទីហ្នឹងគឺមានរថភ្លើងមួយគ្រឿងបាទមួយគ្រឿងហ្នឹងគឺមកទាំងយប់ហើយប្រហែលជារឿងកាត់ហេតុនេះតាំងពីម៉ោង 1:40 នាទីយប់ម៉េះអញ្ចឹងហើយដែលរូបភាពនៅក្នុងក្រុមដែលក្រុមការងារយើងទទួលបានហ្នឹងគឺរថភ្លើងហ្នឹងគឺគាត់មកដល់ចំណុចហ្នឹងគាត់ឃើញគាត់ក៏ឈប់បាទគាត់ក៏ឈប់អញ្ចឹងហើយគាត់ក៏ឈប់ហើយក៏បានបោះដៃទៅមូលដ្ឋាននៅទីតាំងភូមិស្នែងគង់នេះដើម្បីឲ្យមកពិនិត្យវិจัยមើលហ្នឹងហើយចែអាទិភ្លើងដែលក្រុមការងារយើងដាក់ក្នុងក្រុម Telegram ហ្នឹងគឺជាមិនមែនជាអាទិភ្លើងដែលបង្កហេតុទេបាទអាទិភ្លើងបង្កហេតុគឺព័ត៌មានបឋមដែលយើងទទួលបានគឺ
អាទៀបភ្លើងមួយខ្សែរត់ម៉ោង1និង40នាទីយប់នោះទេណាបងប្អូនយើងនឹងហើយក៏សូមអធិស្ឋានផងការអធិប្បាយរបស់ក្រុមការងារយើងមិនទាន់ក្តោបព័ត៌មានឲ្យបានជាក់លាក់ឥឡូវនេះក្រុមការងារយើងបានក្តោបព័ត៌មានបាន 50% ហើយបាទ 50% ហើយតែព័ត៌មានដែលស្វែងរកសាច់ញាតិនោះបាទស្ថិតនៅដៃរបស់មន្ត្រីចរាចរណ៍មូលដ្ឋានដើម្បីដោះយកលេខទូរស័ព្ទបាទមានតែទូរស័ព្ទតែមួយគ្រឿងទេណាបងប្អូនយើងដើម្បីដោះលេខទូរស័ព្ទសាវជ្រើសរលេខនៅក្នុងស៊ីមបាទដើម្បីតំណាក់តំណងទៅរស្វ័យរស់សញ្ញាតរបស់ជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតដោយសាររទេះភ្លើងកិននេះតាមម្ដងបាទណាបងប្អូនយើងបាទបាទសូមបញ្ជាក់ទីតាំងណាសូមបញ្ជាក់ទីតាំងនៅភូមិស្នែងគុំបាទឃុំដើមរឹសបាទស្រុកកណាស្ទឹងខេត្តកណ្ដាលណាបងប្អូនយើងមកក៏មានការភ្ញាក់ផ្អើលទៅដល់បងប្អូនជាបរតយើងបាទដើម្បីស្វែងមកមើលក៏លោថានេះជាសាច់ញាតិឬក៏អីអញ្ចឹងហើយតាមសម្ដីផុសក្រុមការងារយើងបានសួរហ្នឹងគឺមិនធ្លាប់ឃើញទេបរិសម្នាក់ហ្នឹងហើយសង្ស័យទី1សង្ស័យគាត់ជាជាងសំណង់ឬក៏យ៉ាងណាសង្ស័យទី2ប្រហែលជាបរិសម្នាក់ហ្នឹងបែរជិះនៅរថភ្លើងឬក៏គាត់ធ្លាក់ពីលើរថភ្លើងហ្នឹងអាប្រឡោះប្រងទៅអាដៃប្រងមកប្រងមកប្រងហ្នឹងបាទធ្លាក់មកមានអីចោមហើយកដាលអាហ្នឹងយ៉ាងអាហ្នឹងហើយមិនដឹងជាយ៉ាងណាយ៉ាងណីទេណាអាហ្នឹងសំខាន់រងចាំបាទរងចាំមន្ត្រីជំនាញគាត់សាវជ្រាវមន្ត្រីមូលដ្ឋានគាត់សាវជ្រាវតាមលេខទូរស័ព្ទស្វែងរកសាច់ញាតិហើយនឹងក្រុមការងារយើងនឹងធ្វើបច្ចុប្បន្នភាពដើម្បីផ្ដល់ព័ត៌មាននេះទៅដល់បងប្អូនយើងទាំងអស់គ្នាដែលនិយមតាមដានភេកសិននូបាទហើយផេកនេះក៏ជាផេកថ្មីរបស់អង្គភាពយើងដែរនឹងហើយបើសិនជាបងប្អូនប្រិយមិត្តដែលចូលតាមដានទស្សនានេះបាទបើគាំទ្រទៅដល់អង្គភាពយើងខ្ញុំបាទជួយ follow បាទជួយ follow page ម្នាក់មួយជួយ like ផងណាដើម្បីទទួលព័ត៌មានតនហេតុការណ៍ដែលក្រុមការងារយើងបាទចោះយកព័ត៌មានបាទមិនថាឆ្ងាយយ៉ាងណាណាទេឲ្យតែមានលទ្ធភាពទៅដល់បាទគឺក្រុមការងារយើងនឹងទៅហើយបាទមិនថាភ្លៀងមិនថាក្តៅមិនថាអីទេណាបងប្អូនយើងបាទហើយតាំងពីបើកភ្នែកមកថ្ងៃនេះបាទគឺទទួលព័ត៌មានមកគាត់ស្លាប់នឹងចរាចរណ៍មិនថាឡានមិនថាម៉ូតូបុកជាមួយម៉ូតូមិនថាឡានម៉ូតូបុកជាមួយឡានឬក៏ទៀបភ្លើងបុកទេឥឡូវទទួលបាន2 3ករណីហើយបាទស្លាប់បាត់បង់ជីវិតភ្លាមៗនៅកន្លែងកើតហេតុផងដែរក្រុមការងារយើងក៏ស្វាស្វែងបាទទៅតន់មិនតន់ក៏ទៅដល់ហើយក៏មិនតន់ក៏ត្រូវតឡាយដើម្បីផ្សព្វផ្សាយព័ត៌មាននេះទៅដល់បងប្អូនដែរអញ្ចឹងហើយក៏សូមអរគុណច្រើនមែនទែនណាបងប្អូនបាទកុំភ្លេចបាទជួយ follow page ថ្មីរបស់អង្គភាពយើងផងបាទហើយខ្ញុំបាទនេះបាទមកមញមកពីផ្លូវជាតិលេខ4បាទមកតំមស្វ័យរោទីតាំងឃើញបាទធ្លាក់កលុកផងធ្លាក់អណ្ដៅផងបាទតំមស្វ័យរោឃើញចង់ក៏សូមអរគុណតរបងប្អូនដែលនិយមតាមដានភេកសិនយូផងដែរបាទសូមបញ្ជាក់ណាបាទបរោះនេះពាក់អាវខ្មៅមានស្ពីកាបូពណ៌ខ្មៅពាក់អាវយឺតពណ៌ខ្មៅណាស្លៀកខោជើងវែងបាទបាទហើយมันអាចមើលឲ្យស្គាល់ភិនភាកបានពេញ 100% ទេណាបងប្អូនព្រោះសាកសពរបស់បរោះហ្នឹងគឺខ្ទេចអស់តែម្ដងបាទជើងបាទប្រអប់ជើងខ្មងជើងដាច់ជា2ហ្មងបាទហ្នឹងហើយមិនដឹងយ៉ាងណាយ៉ាងណីទេបាទរីឯថ្លៅមួយម៉ាត់ស្រួតអីបាទគឺខ្ទៀតជើងក្រៅអស់អាលីអីក៏បែកជើងក្រៅអស់ដែរហ្នឹងហើយក៏มันអាចមើលទៅភិនភាកគាត់នឹងអាចផ្សព្វផ្សាយឲ្យត្រូវបានទេបាទមានរងចាំមន្ត្រីជំនាញដើម្បីយកលេខទូរស័ព្ទផុសជួយរកគ្រោះបាទដើម្បីចុចផ្សព្វផ្សាយចុចសួរដើម្បីស្វែងរកសាច់ញាតិផងដែរបាទទីតាំងនៅឃុំដើមរឿងបាទសង្កាត់
ឃុំដើមរឹសឃុំដើមរឹសស្រុកកដាលស្ទឹងខេត្តកដាលបាទខ្ញុំបាទមានសុភ័ណ្ឌបាទជាចុងក្រោយក៏សូមជូនពរទៅដល់បងប្អូនប្រិយមិត្តទាំងអស់និយមតាមដានភេកសិនញូជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លីគ្លីឡើយខ្ញុំបាទសូមអរគុណក៏សូមគោរពលា